want nothing old but some old money. He's old money, I'm new money. ភាពខុសគ្នារវាងពាក្យថា old money និងពាក្យថា new money ន័យត្រង់របស់ពាក្យថា old money គឺលុយឬប្រាក់ចាស់ចំណែកឯន័យត្រង់របស់ពាក្យថា new money គឺលុយឬប្រាក់ថ្មីចំណែកឯន័យធៀបរបស់ពាក្យទាំងពីរនេះវិញគឺពាក្យថា old money សំដៅលើទ្រព្យសម្បត្តិប្រាក់កាសឬកេរមរតកដែលអ្នកមានទទួលបានពីឪពុកម្ដាយឬពីគ្រួសាររបស់គេជាពិសេសគឺទ្រព្យសម្បត្តិដែលបានពីគ្រួសារដែលជាអ្នកមានតជំនាន់ហើយពាក្យថា old money ក៏យើងអាចប្រើដើម្បីសំដៅលើមនុស្សដែលក្លាយជាអ្នកមានបានដោយសារតែការទទួលទ្រព្យសម្បត្តិឬប្រាក់កាសពីឪពុកម្ដាយឬគ្រួសារដែលជាអ្នកមានតជំនាន់ផងដែរចំណែកឯពាក្យថា new money វិញវាសំដៅលើទ្រព្យសម្បត្តិឬប្រាក់កាសដែលនរណាម្នាក់ទើបតែរកបានដោយខ្លួនឯងដោយកម្លាំងញើសឈាមខ្លួនឯងដែលធ្វើឲ្យខ្លួនឯងក្លាយជាអ្នកមានហើយយើងក៏អាចប្រើពាក្យថា new money ដើម្បីសំដៅលើមនុស្សដែលក្លាយជាអ្នកមានបានដោយការបានរកបានទ្រព្យសម្បត្តិឬប្រាក់កាសដោយខ្លួនឯងដោយមិនពឹងលើទ្រព្យរបស់គ្រួសារពីជំនាន់មុន But it's old money, old magic, and dangerous. New money. To me, old money. New money. New money always cries. Oh, new money. New money, suit and tie. We got new money. Hallelujah.